3 4ឆ្នាំមុនយើងតែងតែមានលឺល្អូរលាប់អំពីសេវាអ៊ីនធឺណិតសេវាទូរស័ព្ទឥឡូវនេះក៏នៅមានរអ៊ូរលាប់ខ្លះដែរប៉ុន្តែមិនធ្ងន់ធ្ងរពេកទេព្រោះយើងបានខំពង្រីកសេវាលើកលែងតែតំបន់ដែលប្រជាពលរដ្ឋមិនអនុញ្ញាតឲ្យយើងដាំបកគោលហើយមានច្រើននៅទីក្រុងភ្នំពេញក៏ចឹងដែរមានអ្នកខ្លះនៅជិតផ្ទះគាត់ឬក៏នៅក្នុងដីរបស់គាត់គាត់ជួលឲ្យយើងគាត់ជួលឲ្យប្រតិបត្តិការដើម្បីដាំបកគោលឬក៏នៅលើដំបូលផ្ទះគាត់ក៏ប៉ុន្តែអ្នកជុំវិញអត់ឲ្យអាចចំណែនឃើញគេបានលុយជួលបានលុយបាទអាចយល់ច្រឡំថាបកគោលអង្គតែនឹងប៉ះពាល់ដល់សុខភាពបើសិនជាគ្មានការជំទាស់ពីប្រជាពលរដ្ឋគឺក្រសួងប្រៃសណីនិងទូរគមនាគមន៍សហការជាមួយនឹងប្រតិបត្តិការដាំបកគោលនៅក្នុងទីក្រុងភ្នំពេញបាន 100% ប្រតិបត្តិការមានលុយទាំងអស់ប្រតិបត្តិការដើរតាមការណែនាំរបស់ក្រសួងទាំងអស់ក៏ប៉ុន្តែបញ្ហាអ្នកប្រើប្រាស់អញ្ចឹងបងប្អូនយើងមិនសូវមានសេវាកន្លែងណាមួយសុំគុំបន្ទោសទៅលើប្រតិបត្តិការសុំគុំបន្ទោសទៅលើក្រសួងក្រសួង 100% គឺឲ្យសង់តែមួយខែទេហើយភ្លាមកន្លែងណាក៏ដោយប្រតិបត្តិការមានលុយទាំងអស់ទុកលុយវិនិយោគទៅលើនេះប៉ុន្តែមកពីអ្នកប្រើប្រាស់នៅទីនោះទេហើយបើបងប្អូនណាមួយដែលមានលទ្ធភាពអះអាងថាឥឡូវកន្លែងហ្នឹងអត់មានសេវាឲ្យខ្ញុំនាំប្រតិបត្តិការខ្ញុំអាចរកកន្លែងសាងសង់ឲ្យភ្លាមខ្ញុំធានា2ខែគឺសង់ចប់សង់ចប់